ស្រី Michelle Obama កើតនៅឆ្នាំ1964ហើយបានរៀបការជាមួយលោក Obama នៅឆ្នាំ1992ក្នុងវ័យ28ឆ្នាំអ្នកទាំងពីរមានកូនស្រី2នាក់ហើយមកទល់បច្ចុប្បន្នជីវិតប្តីប្រពន្ធនៅតែមានភាពផ្អែមល្ហែមស្និទ្ធស្នាលរហូតទទួលបានការកោតសរសើរថាជាស្វាមីនិងភរិយាគំរូដែលអាចរក្សាចំណងអាពាហ៍ពិពាហ៍បានយូរអង្វែងក្រៅពីទទួលបានងារជាស្ត្រីទី1អ្នកស្រី Michelle Obama ក៏ជានិមិត្តរូបសម្រាប់នារីជាច្រើនលើសកលលោកផងដែរអ្នកស្រីបានធ្វើការងារសង្គមជាច្រើនដូចជាការលើកស្ទួយវិស័យអប់រំភាពក្រីក្រអាហារូបត្ថម្ភសុខភាពផ្លូវកាយនិងផ្លូវចិត្តនិងការញ៉ាំអាហារដែលមានប្រយោជន៍ជាដើមថ្ងៃនេះយើងនឹងងាកមកមើលលើរឿងឯកជនរបស់គូស្វាមីភរិយាមួយគូនេះដោយអ្នកស្រីបានចែករំលែកគំនិតដ៏មានតម្លៃមួយចំនួនសម្រាប់នារីក្នុងការធ្វើយ៉ាងណាឲ្យជីវិតគូស្នេហ៍ឋិតថេរបានយូរទី1ចំណងអាពាហ៍ពិពាហ៍នឹងមិនអាចគង់វង្សបានទេបើមានម្នាក់ខំប្រឹងសាងឯម្នាក់ទៀតខំប្រឹងបំផ្លាញនោះត្រូវចាំថាការរក្សាចំណងអាពាហ៍ពិពាហ៍គឺទាល់តែខំប្រឹងសង់វាឲ្យបានរឹងមាំទាំងពីរនាក់តែម្ដងទី2មិត្តភក្តិគឺជាមនុស្សដ៏មានឥទ្ធិពលលើស្នេហារបស់អ្នកពួកគេអាចជាអ្នកដែលជួយឲ្យជីវិតគូស្នេហ៍របស់អ្នកបានរឹងមាំក៏ជាមនុស្សដែលអាចធ្វើឲ្យស្នេហារបស់អ្នករលាយបានដែរដូច្នេះគួរជ្រើសរើសរាប់អានមិត្តឲ្យបានត្រឹមត្រូវទី3ជីវិតអាពាហ៍ពិពាហ៍មួយដែលជោគជ័យមិនមែនទាល់តែការហើយមានផ្ទះធំទ្រនំខ្ពស់មានលុយចាយមិនចេះអស់មានឡានជិះហ៊ឺហាឬរៀបការនៅអាយុក្មេងនោះទេរបស់ទាំងនេះអាចរកបាននៅពេលក្រោយតែបើស្នេហារបស់អ្នកបាក់បែកហើយអ្វីទាំងអស់នេះក៏លែងមានតម្លៃទៀតដែរជីវិតគូស្រករដែលហៅថាជោគជ័យគឺទាមទារឲ្យមានភាពស្មោះត្រង់ហើយតាំងចិត្តដើរជាមួយគ្នាលើផ្លូវដ៏យូរអង្វែងនិងគ្មានភាពអាត្មានិយមទី4បុរសណាក៏ស្រឡាញ់ស្រីស្អាតដែរប៉ុន្តែមានតែបុរសពិតប្រាកដទេដែលអាចធ្វើឲ្យប្រពន្ធរបស់ខ្លួនស្អាតនិងឲ្យគេសរសើរនាងបានត្រូវចាំថាការអាចរីកសរស្អាតបានទាល់តែមានការស្រោចទឹកដាក់ជីជាប្រចាំមិនមែនអង្គុយមើលផ្ការាល់ថ្ងៃហើយរំពឹងឲ្យវារីកស្អាតរហូតនោះទេនៅលើលោកនេះគ្មានអ្វីដែលឋិតថេរឡើយវាត្រូវការពេលវេលានិងការយកចិត្តទុកដាក់ទើបអ្វីៗអាចល្អដោយការចង់បានរបស់យើងទី5ទង្វើរបស់អ្នកទាំងពីរគឺជារូបភាពដែលដកជាប់ក្នុងខួរក្បាលរបស់កូនកូនអ្វីដែលអ្នកធ្វើនៅពេលនេះកូនកូននឹងដកជាប់នៅក្នុងចិត្តហើយកំណត់ទស្សនៈរបស់ពួកគេក្នុងរឿងស្នេហានិងការតាំងចិត្តលើអនាគតជីវិតគូស្រកររបស់ពួកគេដែរឧទាហរណ៍បើមានឪពុកម្ដាយដែលតែងតែបង្ហាញក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកគ្មានអំពើហិង្សាពេលកូនធំឡើងពួកគេនឹងធ្វើខ្លួនឲ្យដូចម្ដាយឪពុកដែរទី6គ្មានអ្វីដែលអាចលងបន្លាចចិត្តប្រពន្ធដែលគួរឲ្យខ្លាចជាងការដែលប្រពន្ធមានចិត្តសង្ស័យនិងគិតថាស្រីម្នាក់ទៀតអាចទទួលបានតំណែងមួយក្នុងចិត្តស្វាមីរបស់ខ្លួនដូច្នេះស្វាមីទាំងឡាយកុំធ្វើអ្វីឲ្យប្រពន្ធកើតចិត្តសង្ស័យឬភ័យខ្លាចបែបនេះព្រោះមិនយូរមិនឆាប់វានឹងអាចបំផ្លាញស្នេហារបស់អ្នកនៅថ្ងៃណាមួយដោយមិនដឹងខ្លួនតើអ្នកយល់យ៉ាងណាចំពោះគំនិតរបស់គាត់សូមខមមិននៅខាងក្រោមអរគុណចំពោះការតាមដានទស្សនាហើយចុច Like និង Subscribe